ប្រិមត្តជាទីមេត្រីលបបីពេញបណ្ដាញសង្គមនាយគ្រឿនរងការីកុនខ្លាំងមិនសំចៃមាត់ពីមហាជនក្រោយឃើញសកម្មភាពសម្ដែងកំ្លែងលេងជាមួយឈ្មោះជ្រុលពេងជាការពិតណាស់ជឿជាក់ថាពុកម៉ែបងប្អូនប្រិមត្តពិតជាបានជ្រាបរួចមកហើយពីបងប្អូនតារាកំ្លែងដល់លបបីឈ្មោះនាយគ្រឿនពេលដែលមានបងប្អូនសរសើរតែជាតារាកំ្លែងទាំងអស់ទៅ នឹងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនដោយនៅក្នុងនោះមានដូចជាអ្នកពាក់មីអ្នកក្រាន់និងអ្នកពយជាដើមយ៉ាងណាមិញបើក្រឡេកមកមើលការពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលឃើញសកម្មភាពសម្ដែងកំ្លែងរបស់អ្នកគ្រឿនដែលបានលេងជាមួយសត្វឆ្មាមួយក្បាលហាក់មានកាយវិការមិនសមរម្យស្រាប់តែមហាជនជាច្រើនប្រតិកម្មខ្លាំងរហូតផ្ទុះការរិះគន់លោកផ្អើលបណ្ដាញសង្គម សកម្មភាពនោះបានបង្ហាញឲ្យឃើញថានាយគ្រឿនលែងកំ្លែងគឺលើកសត្វឆ្មាលើកត្រង់ខ្សែដល់មើលទៅធ្វើឲ្យឆ្មាគ្នាពិបាកនឹងដកដង្ហើមព្រោះថាខ្សែបានរត់កទោះជាបែបនេះក្តីនៅមិនទាន់បានឃើញលោកគ្រឿននិយាយអ្វីចេញមុខបកស្រាយអ្វីពាក់ព័ន្ធជាមួយនឹងការរិះគន់ពីសំណាក់មហាជនឡើយ ចារឿងនេះល្បីទៀតហើយបន្តពីបានឃើញនៃគ្រឿនសម្ដែងកំ្លែងលេងជាមួយនឹងសត្វឆ្មាហាក់បីដូចជាជ្រុលដោយមិនខ្លាញ់សត្វឆ្មាគ្នាងាប់នោះឡើយដោយចាប់លើកត្រង់ខ្សែដែលរឹតកមើលទៅគ្នាពិបាកនឹងដកដង្ហើមខ្លាំងណាស់ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា